សាមណនិស្សិតនិស្សិត36អង្គនៅពុតិកៈសិកលវិទ្យាល័យព្រះសីហនុរាជខេត្តកំពង់ឆ្នាំងបើកការការពីនិខេបបណ្ឌបញ្ចប់ឋានៈបរញ្ញាបត្រជាន់ខ្ពស់សាមណនិស្សិតនិស្សិត36អង្គនៅពុតិកៈសិកលវិទ្យាល័យព្រះសីហនុរាជសាខាខេត្តកំពង់ឆ្នាំងបើកការការពីនិខេបបណ្ឌបញ្ចប់ឋានៈបរញ្ញាបត្រជាន់ខ្ពស់បន្ទាប់ពីបានសិក្សាអស់រយៈពេល2ឆ្នាំនៅពុតិកៈសិកលវិទ្យាល័យព្រះសីហនុរាជសាខាខេត្តកំពង់ឆ្នាំង ពិធីបាការការពីនិក្ខបបទបញ្ចប់ថ្នាក់បរិញ្ញាបត្រជាន់ខ្ពស់នៃពុតិកសកលវិទ្យាល័យព្រះសីហនុរាជនេះពីនេះធ្វើឡើងដោយមានការនិមន្តចូលរួមពីសម្ណៈសម្ដេចព្រះឧត្តមចរិយាបណ្ឌិតឆឹងបុតិជាព្រះអគ្គទេសកោរងនៃអគ្គទេសករឋានពុតិកសិក្សាជាតិនិងព្រះទេពមនីសក្តានព្រះមេគុណខេតកំពង់ឆ្នាំងនិងជាព្រះប្រធានសាខាពុតិកសកលវិទ្យាល័យព្រះសីហនុរាជខេត្តកំពង់ឆ្នាំងមានសេចក្តីការនេះឱកាសនោះព្រះទេពមនីសក្តានព្រះមេគុណខេតកំពង់ឆ្នាំង 1G ព្រះប្រធានសាខាពុតិកៈសកលវិទ្យាល័យព្រះសីនុរេតខេត្តកំពង់ឆ្នាំងបានបញ្ជាក់ឲ្យដឹងថាសាខាពុតិកៈសកលវិទ្យាល័យព្រះសីនុរេតខេត្តកំពង់ឆ្នាំងបានចាប់ផ្តើមដំណើរការនៅឆ្នាំ2008ដែលជាសកលវិទ្យាល័យរដ្ឋតែមួយគត់នៅខេត្តកំពង់ឆ្នាំងពុតិកៈសកលវិទ្យាល័យព្រះសីនុរេតខេត្តកំពង់ឆ្នាំងមកដល់នឹងពេលនេះបានដំណើរការការពីបัญចបសារណាររបស់ខ្លួនបានចំនួន10ជំនាន់ស្មើនឹង5ឯកទេដែលមានសាមគ្គនីសិទ្ធនិងនិស្សិត 988អង្គអ្នកសម្រាប់ឆ្នាំសិក្សា2022-2023នេះមានសមនិនិស្សិតនិស្សិតចំនួនទី11នេះមានចំនួន107អង្គអ្នកដែលត្រូវបញ្ចប់ការការពារសារណាររបស់ខ្លួនក្នុងឆ្នាំ2023នេះសាខាពុតិកសកវិទ្យាល័យព្រះសីនុរាជខេត្តកំពង់ឆ្នាំងបន្តពិបានដំណើរការជោគជ័យកម្រិតថ្នាក់បរិញ្ញាបត្របានបន្តបើកថ្នាក់សិក្សាបរិញ្ញាបត្រចន់ខ្ពស់បានពីចំនួនរួចមកហើយដែលមានសមនិនិស្សិត និស្សិតបានចូលរៀនជាច្រើនផងដែរមានសន្តិការនីឱកានោះសម្ដេចឧត្តមចារ្យាបណ្ឌិតឆឹងបัญชีព្រះអគតិការក្នុងនៃអគតិការដ្ឋានពុតិកសិក្សាជាតិបានស្នើដល់សមរនិស្សិតនិស្សិតនៃពុតិកសកលវិទ្យាល័យព្រះសីនុរាជនៃសាខាខេតកំពង់ឆ្នាំងសូមឲ្យការសរសេរនៃខេបបបັດទាំងនេះកុំឲ្យប៉ះពាល់ដល់អ្នកដឹកតៃពីព្រោះថាមិនមែនមានសិទ្ធិតែយើងនោះទេអ្នកដឹកតៃក៏មានសិទ្ធិដូចគ្នាដូចនេះ ការលើកយកប្រតិណប័តនឹងការសរសេរជិះវៀងកំឲ្យមានការប៉ះពាល់ដល់សិទ្ធិអ្នកដីតៃហើយនេះខេបបបត្តិត្រូវមានការគ្រប់សិទ្ធិអ្នកដីតៃទាំងការសរសេរក្តីនិយាយក្តីផងដែរសម្ដេចព្រះឧត្តមចរិយាបណ្ឌិតឆឹងបัญชีបានមានសំដីការបន្តទៅថានេះជាលទ្ធភាពដ៏ល្អប្រសើរណាស់សម្រាប់ពុតិកកសិក្ខាវិទ្យាល័យព្រះសីនុរាខេត្តកំពង់ឆ្នាំង បានមានសមនិស្សិតនិស្សិតបានបញ្ចប់ការសិក្សាដោយជោគជ័យបន្តបន្ទាប់ហើយបានយកចំណេះដឹងដែលទទួលបានទៅអភិវឌ្ឍនិងចែករំលែកជាបន្តទៅកាន់សិស្សនិស្សិតនិងអាចយកទៅចូលរួមចំណាយជួយសង្គមជាតិជាដើមគូបញ្ជាក់ថាការកាពីនិខេបបတ်នៃបរិកម្មសិកាវិទ្យាល័យព្រះសីនុរាជគឺធ្វើឡើងដោយមានលក្ខណ្ឌត្រឹមត្រូវទាំងពីការចាប់ដើមរហូតដល់បញ្ចប់ការធ្វើបែបនេះដើម្បីរក្សាបាននៅសណ្ដាប់ធ្នាប់របៀបរៀបរយល្អក្នុងការធ្វើកាពីនិខេបបတ် ចម្ពោះការបើកការការពីនិក្ខេបបទបញ្ចប់ថ្នាក់បរិញ្ញាបត្រជាន់ខ្ពស់នៅពុតិកាកសាកលវិទ្យាល័យព្រះសីនុរាជនេះបានបញ្ហាអំពីវัฒនភិបនៅក្នុងពុតិកាសិក្សាចិត្តនៅថ្នាក់ក្រោមចិត្តក្នុងខេត្តកំពង់ឆ្នាំងដែលបានបានដោះបណ្ដាលនៅ thonthien មនុស្សកັນតាមមានភៀសប្រសាឡើងឆ្លាច់តបបានទៅនឹងការអភិវឌ្ឍសង្គមដែលជាដំណើរការចាំបាច់និងមិនអាចខ្វះបានអំពីបញ្ញវន្តដើម្បីជួយរួមក្នុងការអភិវឌ្ឍសង្គមចិត្តឲ្យកັນតាមមានការរីចចម្រើនតាមទិដ្ឋផងដែរ